បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែតានិយមតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះនឹងធ្វើតឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆានែលមេឌីមញូរបស់ខ្ញុំបាទគណៈពេលនេះនឹងធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាញាក់សាច់ត្រឹមភ្ជាប់ពាក្យមួយរងនេះរៀបចំដោយថានសួរហើយវត្តមានអ្នកមុខការនៅកម្ពុជាស្ទើរពាក់កណ្ដាលបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចេះសៀម្នាក់មួយបាទ Subscribe ពាជាឬក៏ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដោយតទៅនេះត្រឹមតែភ្ជាប់ពាក្យទេតែរងជ័យមួយនេះបានរៀបចំស្ទើរមិនខុសពីរងមង្គលការអភិជនលុយវ៉ាលៀននៅស្រុកខ្មែរប៉ុន្មានទេមិនតែប៉ុណ្ណោះក៏លេចវត្តមានអ្នកមានមុខមាត់ល្បីឈ្មោះខ្លាំងក្នុងជួររដ្ឋាភិបាលយ៉ាងច្រើនកកថែមទៀតជាងនេះទៅទៀតទស្សនវិជ្ជារោងជ័យមួយនេះស្ទើរតែដូចឋានសួគ៌ទៅហើយការរៀបចំគិឌីអសុភគិឌីអសុភដេកួរគឺគ្រប់ដណ្ដប់ទៅដោយផ្កាមើលទៅមិនខុសពីការរៀបចំក្នុងសួនច្បារក្នុងរឿងនិទានឡើយលើពីនេះទៅទៀតការរៀបចំតុបតែងចែកចេញជាច្រើនប្លង់មួយប្លង់មួយប្លង់ស្ទើរតែដូចនឹងព្រៃផ្កាទៅហើយថត10ប៉ុស្ក៏មិនទាន់ជាន់ប្លង់គ្នាដែរបន្ថែមពីនេះទៅទៀតកូនកំឡោះកូនក្រមុំមើលទៅពិតជាស្រស់ស្អាតស្រស់សង្ហាខ្លាំងណាស់គួរបញ្ជាក់ផងដែរថានេះបើមើលទៅតាមរូបភាពពិធីភ្ជាប់ពាក្យនេះប្រព្រឹត្តទៅនៅថ្ងៃទី2ខែកក្កដាឆ្នាំ2021ថ្មីថ្មីនេះតែម្ដងជាមួយគ្នានេះមហាជនពិតជាជូនពរឲ្យកូនកំឡោះកូនក្រមុំមួយគូនេះស្រឡាញ់គ្នានិងរស់នៅដោយសុភមង្គលជារៀងរហូតបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាពិតជាមិនធម្មតាទេគ្រាន់តែកម្មពិធីភ្ជាប់ពាក្យសោះបាទមើលទៅពិតជាស្អាតស្អាតដូចព្រៃភ្នំព្រៃព្រឹក្សាតែម្ដងបាទជាចុងចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នេររបស់ខ្ញុំបាទរាល់កំហុសក៏ឆ្គងទាំងឡាយឬក៏មានពាក្យលើសលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសសូមអរគុណនិងសូមជម្រាបលា